ឥឡូវនេះបងប្អូនទាំងអស់គ្នានេះមកពីលក់នៅខេត្តព្រៃវែងភ្លាមនេះមួយកូនចៅមួយអីសំខាន់ថ្ងៃហ្នឹងគឺភ្លៀងទៀតបងប្អូនចាហើយថ្ងៃនេះគឺពិតជាសំណាងខ្លាំងមែនតើព្រោះដោយសារអីបានចាណានគាត់ហៅមកគេងផ្ទះគាត់ចឹងណាបងប្អូនទាំងអស់គ្នាចាឥឡូវនេះបានមកដល់ផ្ទះគាត់ហើយ អូ អូជំរាបសួរបងអូនិយាយទៅខ្ញុំសប្បាយចិត្តខ្លាំងហ្មងខ្ញុំនិយាយត្រង់ហ្មងណា សំខាន់នេះជួបគ្នានៅខេត្តត្បូងឃ្មុំម្ដងបងប្អូនសំខាន់គឺចិត្តបានខ្លាំងមែនតើអឺប៉ិនគ្នាល្អមែនបងប្អូន ហ្នឹងហើយនិយាយទៅគឺយើងអាចដែរស្គាល់គ្នានិយាយទៅពេលដែលខ្ញុំទៅលក់នៅខេត្តត្បូងឃ្មុំជួបគ្នាមួយគាត់ណាបងប្អូនតាដល់ពេលគាត់ឃើញខ្ញុំផុសវីដេអូខ្ញុំមកលក់នៅព្រៃវែងគាត់ហៅខ្ញុំមកគេងផ្ទះគាត់ ហើយសំខាន់ថ្ងៃនេះមេឃភ្លៀងទៀតឮថាកាប់មន់កាប់អីមកពូចូលមក តាចូលក្នុងទៅមក អូនិយាយទៅចិត្តបានខ្លាំងមែនតើបាទបងប្អូនអ្នកខេត្តព្រៃវែងចឹងហីអូន ចា បាទ ហើយសំខាន់មិញខ្ញុំឃើញវីដេអូគាត់ចាប់មន់3បងប្អូនដល់គ្នាត្រៀមឲ្យយើងព្រោះដោយសារគាត់ឃើញកូនចៅច្រើនផងឲ្យយើងផង និយាយទៅបើចាប់តើបើមួយថ្ងៃ3ទៅ5ថ្ងៃអូនឯងដឹងហើយអស់ហើយមន់មួយធុងហ្នឹងហ៎ ហើយទេយូរយូរម្ដងចឹងហើយអូនិយាយទៅ ហើយបងប្អូនខ្ញុំមើលទៅមែនតាតែពេលពាក់អាវឈុតទៅទៅប៉ិនគ្នា ហើយបងប្អូនមើលមុខមើលដូចគ្នាតែខ្ញុំឃើញភាគច្រើន comment គេថាចេះមុខដូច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 100%ហ្មងខ្ញុំនិយាយមែនណា ចា ហើយសំខាន់វាស្នាស្រៀងគ្នាទៀត តែឥឡូវនេះគឺខ្ញុំបានមកជួបជុំគ្នាអស់ហើយណាបងប្អូនទាំងអស់គ្នានេះនិយាយទៅគឺមានអូក្អៅអីច្រើនណាស់ហើយសំខាន់តើចង់មើលកន្លែងគេញ៉ត់ តាតាតា មកមក តាមមើលឡើងគេ អូយនេះ កន្លែងទៅសំរុំទៅសំរុំ ឃើញគាត់ថតអីមើលវ៉ាវ អូខ្ញុំបានប៉ុណ្្នឹងខ្ញុំសប្បាយចិត្តព្រោះដោយ នេះ សារខ្ញុំសម្រាប់រដងកន្លែងពិបាកបាក់ចឹងហ្នឹងទៀតបានប៉ុណ្្នឹងគឺសប្បាយចិត្តហើយអរគុណគ្រួសារគាត់ខ្លាំងមែនតើហើយរួមទាំងគាត់ទៀតនិយាយទៅ ហើយម៉ែអីសម្រានអស់ហ៎ សម្រាប់អស់ហើយបង អូហ្នឹងហើយគាត់នេះហើយសំខាន់ខ្ញុំមកឡើងផ្អើភូមិនេះតាឥឡូវយើងរៀបចំញ៉ាំបាយសិនតាអរគុណច្រើនណាស់ណាបាទ តោះបងហូបបាយ តា មុននឹងនាំបងប្អូនទៅមើលវីដេអូបន្តខ្ញុំសូមណែនាំជាមួយនឹងវីតាមីន Skin យ៉ាងហៅថា NAD+ចំពោះបងប្អូនដែលគាត់មានបញ្ហា stress គិតច្រើនគេងអត់លក់ស្មុគស្មាញការធ្លាក់ចុះផ្លូវចិត្តអីហ្នឹងណាបងប្អូនអាចទិញជាមួយនឹងវីតាមីន Skin យ៉ាងយកទៅប្រើប្រាស់បាននិយាយទៅគឺល្អប្រើខ្លាំងមែនទែនហើយញ៉ាំទៅបងប្អូនទាំងអស់គ្នាគឺជំនួយដល់សក់ជំនួយដល់ភ្នែកជំនួយដល់កញ្ចក់ហើយជួយថែរក្សាសម្រស់យើងឲ្យកាន់តែស្អាតឲ្យក្មេងជាងវ័យចឹងណាបងប្អូនទាំងអស់គ្នាចាអានេះគឺជាវីតាមីនចាពន្យាភាពចាស់និយាយទៅគឺជួយប្រឆាំងភាពចាស់ហើយបងប្អូនដែលគាត់មានអាយុច្រើនហើយញ៉ាំទៅគឺជួយទប់ស្កាត់កុំឲ្យរបៀបថាចាស់មុនអាយុចឹងណាបងប្អូនទាំងអស់គ្នាញ៉ាំមួយថ្ងៃពីរគ្រាប់ណាបងប្អូនទាំងអស់គ្នាចាព្រឹកមួយល្ងាចមួយបងប្អូនទាំងអស់គ្នាញ៉ាំទៅគឺទទួលបានសុខភាពល្អហើយគឺជួយឲ្យយើងគេងលក់ស្កប់ស្រួលទៀតបងប្អូនទាំងអស់គ្នាចាហើយមួយទៀតបងប្អូនទាំងអស់គ្នាបន្ទាប់ពីញ៉ាំជាមួយនឹងវីតាមីន skin យ៉ាងហើយគឺញ៉ាំអត់ភ្លេចទេជាមួយនឹងវីតាមីន probiotic ចំពោះបងប្អូនចាធ្វើទុកកាពះអាសាឈឺកាពះញ៉ាំរបស់ហិលច្រើនរបស់ផ្អាប់ច្រើនញ៉ាំរបស់ឆៅចាញ៉ាំរបស់របៀបថាគ្រឿងសមុទ្រច្រើនធ្វើឲ្យសុខភាពយកអត់សូវល្អរបៀបថាញ៉ាំទៅគឺអាសាធ្វើទុកចុកពោះអីចឹងណាបងប្អូនអាចញ៉ាំជាមួយនឹងវីតាមីន probiotic បាននិយាយទៅគឺល្អប្រើខ្លាំងមែនតើញ៉ាំទៅគឺជួយព្យាបាលកាពះយើងកុំឲ្យឈឺចាបងប្អូនដែលគាត់ចង់បានសុខភាពល្អបងប្អូនទិញជាមួយនឹងវីតាមីន probiotic យកទៅប្រើប្រាស់ទៅគឺទទួលបានសុខភាពល្អកាពះយើងដំណើរការបានល្អហើយស្រួលបាត់ដៃបាត់ជើងទៀតបងប្អូនទាំងអស់គ្នាចាញ៉ាំទៅគឺអត់មានធ្វើទុកដល់ខ្លួនទេបងប្អូនចាអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានសុខភាពល្អបងប្អូនប្រើពីរមុខនឹងបញ្ចូលគ្នាទៅបងប្អូនទាំងអស់គ្នាគឺល្អពិតពិតតែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានជាមួយនឹងវីតាមីន NAD+ ហើយនិង probiotic យកទៅប្រើប្រាស់ឬមួយក៏លក់បន្តបងប្អូនអាច chat ចូល page ខ្ញុំបានខ្ញុំក៏មានលក់ដែរ។